ថ្ងៃនេះខ្ញុំចង់និយាយត្រួសអំពីបញ្ហាដែលកើតមានឡើងនៅពេលដែលយើងមានការឆ្លងព្រូនសំប៉ែតព្រូនសំប៉ែតហ្នឹងគឺខ្លួនវាសំប៉ែតដូចសរសៃមីអញ្ចឹងអ្នកខ្លះវែងអ្នកខ្លះខ្លីអ្នកខ្លះទៀតកង់កង់តជាប់គ្នាអាកង់កង់សំប៉ែតតជាប់គ្នាហ្នឹងហើយអាចផ្ដាច់ខ្លួនមកកង់បានហើយចម្លងទៅអ្នកដទៃបានអាហ្នឹងគេហៅតេញាតេញាហ្នឹងមានតេញាជ្រូកតេញាគោតេញាឆ្លងពីសត្វត្រីឬក៏ពីសត្វកណ្ដុលដែលសត្វកណ្ដុលនឹងវាស៊ីកចាយអាចហើយអាកចាយអាចនឹងវាពួនក្នុងអាចគូក្នុងអាចជ្រូកក្នុងអាចឆ្កែអីចឹងវាស៊ីឆៅចឹងទៅវាក៏ឆ្លងទៅហើយនៅពេលដែលកណ្ដុលនឹងវាចូលក្នុងផ្ទះយើងចង្ក្រានបាយយើងឬក៏ចង្ក្រានបាយគេឬក៏កន្លែងដែលគេលក់ម្ហូបលក់បន្លែលក់សាច់អីហ្នឹងគឺកដៅវាទៅជូអាចជូនោមដាក់នៅហ្នឹងហើយយើងមើលអត់ដឹងយើងគ្រាន់តែជូតធម្មតាគឺយើងអត់ដឹងថាស្អាតពីអាពួកបងតេញាសំប៉ែតនឹងដែរឬក៏អត់ទេហើយអាព្រូនសំប៉ែត2ទៀតដែលខ្ញុំឧស្សាហ៍ឃើញហើយបង្កផលវិបាកច្រើននឹងគឺពីសត្វឆ្កែសត្វឆ្មាសត្វជ្រូកហើយភាគច្រើនគឺចេញអំពីសត្វឆ្កែដោយសារឆ្កែនឹងវាងាយនឹងជួអាចតាមខ្នល់តាមស្រែតាមចំការតាមជុំវិញមាត់បឹងអីអញ្ចឹងអាព្រូនដែលខ្ញុំចង់លើកយកមកនិយាយនឹងគឺព្រូនសំប៉ែតប្រភេទ Echinococcus ហើយនឹង Natostoma នៅពេលដែលយើងមានព្រូននឹងនៅក្នុងពោះវៀនគឺវារុកចូលទៅក្នុងឈាមហើយវាទៅដល់ក្នុងសួតហើយជួនកាលវារស់នៅក្នុងសួតមិនព្រមទៅណាជួនកាលទៀតវារុកចូលមកដុំកណ្ដាលទ្រូងចន្លោះបេះដូងចន្លោះតងសួតជួនកាលទៀតវានៅពីលើសន្ទះទ្រូងមានពេលខ្លះទៀតវារុកទៅដល់ផ្នែកកូនកណ្ដុលខាងលើឬក៏កូនកណ្ដុលតាមបណ្ដោយបំពង់ខ្យល់ហើយមានពេលខ្លះក៏វារុកទៅដល់ខួរក្បាលរុកដល់ថ្លើមរុកដល់លំពែងហើយវាក៏អាចរុកទៅដល់ក្នុងឆ្អឹងបានដែរអញ្ចឹងសួរថាព្រូននឹងឆ្លងមកពីណាជាថ្មីម្ដងទៀតអ្នកដែលផ្ទុកវាគឺមានឆ្កែមានឆ្មាមានជ្រូកមានមនុស្សដែលឆ្កែឆ្មាជ្រូកនោះពួកវាទៅជួអាចផ្ដេសផ្ដាសជុំវិញមាត់បឹងឧទាហរណ៍អញ្ចឹងពេលភ្លៀងមកក៏ហូរចូលទឹកបឹងអញ្ចឹងពេលដែលហូរចូលទឹកបឹងគឺវាកាត់កូនកាត់ចៅនៅក្នុងនោះវាឆ្លងទៅត្រីណាហើយអាខ្លះទៀតនឹងវានៅលើបន្លែនៅក្នុងទឹកដូចជាត្រកួនកញ្ឆែតប្រលិតជាដើមហើយមានពេលខ្លះយើងអត់ទៅបានញ៉ាំអាត្រីឆៅទេណាឬក៏កង្កែបអីយើងមិនបានទៅទិញវាយើងមិនបានទិញត្រីនឹងយកមកផ្ទះទេគឺយើងទៅទិញបន្លែក្នុងបឹងហើយជួនកាលមិនបានទាំងទិញអាបន្លែក្នុងបឹងទៀតទៅទិញតែយងចេកទេក៏ប៉ុន្តែជួនកាលអាតែយងចេកហ្នឹងវាដោយអាចឆ្កែមកហើយជួនកាលទៀតអាតែយងចេកហ្នឹងអត់មានអាចឆ្កែទេក៏ប៉ុន្តែវានៅក្បែរផលិតអញ្ចឹងអាផលិតហ្នឹងមានមេរោគអាផលិតហ្នឹងឆ្លងមេរោគពីផលិតហ្នឹងមកលើតយងចេកហ្នឹងខ្ញុំឧទាហរណ៍ទេណាហើយអញ្ចឹងអ្នកដែលគាត់ទៅទិញគាត់កាន់ចលកច្រឡំចូលគ្នាអញ្ចឹងធ្វើឲ្យមេរោគនឹងឆ្លងបន្លែមកក្រែហ្នឹងហើយនៅពេលខ្លះគាត់អត់ពាក់ស្រោមដៃទេជាទូទៅគាត់គួរតែលូកទៅក្នុងថង់ផ្លាស្ទិកហើយចាំកាន់បន្លែហ្នឹងហើយចាំចាប់វាច្រកថង់ហើយបោះផ្លាស្ទិកហ្នឹងចោលឬមួយក៏ពាក់ស្រោមដៃហើយដោះស្រោមដៃចោលមុនពេលដែលយើងមកផ្ទះអញ្ចឹងគាត់អត់ធ្វើអញ្ចឹងទេគាត់កាន់ណាបន្លែហ្នឹងហើយគាត់កាន់លុយគាត់បើកកាបូបគាត់កាន់ចង្កូតឡានគាត់កាន់ចង្កូតម៉ូតូមកដល់ផ្ទះគាត់បើកទ្វារផ្ទះចាក់សោអីផ្សេងៗហ្នឹងអាហ្នឹងគឺមេរោគហ្នឹងវាមកហើយតាកណ្ណាយើងប៉ះវាឆ្លងដែរកូនព្រូនហ្នឹងនៅត្រង់ណាគឺយើងប៉ះទៅវាអាចនឹងរុកចូលស្បែកយើងនៅត្រង់នោះមិនថាបាតដៃមិនថាថ្ពាល់មិនថាកភួនដៃកភួនជើងបាតដៃបាតជើងនឹងចូលទាំងអស់ចាប៉ុន្តែនឹងករណីដែលវារុកបើវាមិនរុកវាជាពងវាអត់ចេះរុកទេប៉ុន្តែវាជាប់នឹងកៅទឹកវាជាប់ចានជាប់ស្លាបព្រាយើងញ៉ាំចូលទៅជួនកាលថាអីត្រីនឹងខ្ញុំលាងស្អាតប៉ុន្តែត្រីនឹងពេលដែលលាងនឹងខ្ទាតទឹករំអិលវានៅត្រង់នេះនៅត្រង់នោះជាប់ហើយយើងមើលអត់ឃើញនឹងផ្នែកទទេអញ្ចឹងយើងរៀបចំចានរៀបចំឆ្នាំងអញ្ចឹងយើងគ្រាន់តែយកក្រណាត់ជូតរនាបឬក៏កន្សែងអីទៅជូតធម្មតាឲ្យវាស្ងួតហើយអាកសែងនឹងមិនមែនយកទៅបកទឹកភ្លាមទៀតយកជូតម្ដងហើយម្ដងទៀតអញ្ចឹងវាត្រឡប់ត្រលិនពេញចក្រានបាយពេញកន្លែងដែលយើងធ្វើមកហូបអញ្ចឹងនៅពេលហ្នឹងចុងភៅក៏ដោយអ្នកមិនមែនចុងភៅគ្រាន់តែទៅយកចានយកឆ្នាំងយកកៅទឹកមករៀបលើកមកហូបនឹងមកក៏ដោយក៏អាចមានប្រឡាក់ប្រឡូសជាមួយនឹងអាព្រូនហ្នឹងហើយអញ្ចឹងវាងាយនឹងឆ្លងចូលទៅក្នុងមាត់មនុស្សតាមរយៈចំណីអាហារនឹងទឹកអញ្ចឹងបើថាឆ្លងមកពីឆ្កែមកពីឆ្មាស្រាប់តែនិយាយថាខ្ញុំអត់ចិញ្ចឹមឆ្កែខ្ញុំអត់ចិញ្ចឹមឆ្មាហើយខ្ញុំមិនឆ្លងព្រូននឹងមិនត្រឹមត្រូវទេឲ្យតែបានញ៉ាំបាយញ៉ាំទឹកគឺអាចនឹងឆ្លងចូលរហូតគឺឆ្លងចូលគ្រប់គ្នាហើយគំថាតែនៅប្រទេសដែលឆ្កែជុះអាចតាមផ្លូវអត់ណាគេមើលឆ្កែគេនៅស្រុកគេ
ឆ្កែស្រុកគេនឹងគេដាក់ថ្នាំព្រូនផងហើយជក់អាចតាមផ្លូវគេខ្ចប់អាចយកទៅបោះចោលត្រឹមត្រូវអីផងនោះក៏នៅតែមានឆ្លងអាព្រូននឹងដែរហើយជាពិសេសនៅពេលដែលទេសចរមកស្រុកខ្មែរឬក៏ទៅប្រទេសមួយចំនួនទៀតដែលសម្បូរព្រូននឹងអញ្ចឹងពេលដែលពួកគាត់មកគាត់ហូបបាយហូបទឹកអញ្ចឹងគាត់ឆ្លងអាពេលគាត់ហូបបាយហូបទឹកនឹងគាត់ទៅផ្ទះគាត់វិញអញ្ចឹងឲ្យតែបានមកប្រទេសដែលអាចមានព្រូនគឺទៅវិញគេបញ្ចុះទាំងអស់គ្នាហើយគេតាមដានសុខភាពគឺគេឆែកទាំងអស់គ្នាអាហ្នឹងគេហៅ tropical medicine គេមានដុកទ័រឯកទេសខាង tropical medicine គឺគេតាមដានរោគព្រូនហ្នឹងទៅដល់ភ្លាមគេរោគភ្លាម2ខែក្រោយមកគេរោគភ្លាមហើយអាចនឹង6ខែក្រោយមកក៏គេរោគដែរហើយបើគេអាសាចេញចូល1ឆ្នាំគេរោគម្ដងនៅស្រុកយើងដូចគ្នាចាប្រទេសគេក៏រោគអញ្ចឹងប្រទេសយើងក៏គួរតែរោគបែបហ្នឹងអញ្ចឹងបើសិនជាយើងរោគជួនកាលយើងញ៉ាំថ្នាំនឹងតែ7ថ្ងៃឬមួយក៏21ថ្ងៃអីក៏បាត់ដែរយើងកុំទុកឲ្យវាកើតទៅជាគីសត្រូវធ្វើការវះកាត់ផងត្រូវចាក់គីមីផងហើយត្រូវញ៉ាំថ្នាំរហូតដល់ទៅ6ខែអីអានោះមានការលំបាកយើងថាអូថ្នាំព្រូននឹងធ្វើទុកណាខ្ញុំ3ថ្ងៃទ្រាំមិនចង់បានក៏ប៉ុន្តែចុះបើ3ខែគិតមិនខ្មិចទ្រាំមិនបានក៏ត្រូវតែទ្រាំឲ្យបាន